សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីវិធីធ្វើមីសរសៃក្រហមដែលធ្វើពីមើម beetroot ដែលខ្មែរយើងហៅថាមើមយេនជាដំបូងត្រូវស្ងោរមើមយេននឹងរយៈពេល25នាទីដោយដាក់ទឹកត្រឹមតែលិចបានហើយអ្នកទាំងអស់គ្នាចង់ចិតសម្បកចេញក៏បានអត់ក៏បានដែរបន្ទាប់មកយកមកដាក់កិនដោយដាក់ទឹកត្រឹមតែ30 មីលីលីត្របានហើយដើម្បីកុំឲ្យនៅពេលដែលយើងយកទៅលាយជាមួយម្សៅហ្នឹងធ្វើឲ្យទឹកនេះនៅសល់ហើយដោយសារតែខ្ញុំដាក់ទឹករៀងច្រើនអញ្ចឹងហើយទើបនៅពេលដែលយកទៅលាយជាមួយនឹងម្សៅហ្នឹងធ្វើឲ្យវានៅសល់ច្រើនអញ្ចឹងហើយដាក់ទឹកត្រឹមតែ30 មីលីលីត្រហ្នឹងគឺអាចនឹងល្មមសម្រាប់លាយជាមួយនឹងម្សៅដាក់ម្សៅមីលាយជាមួយនឹងអំបិលរួចហើយដាក់ពងមាន់ចូលនិងវាយឲ្យវារាងបែកបន្តិចបន្ទាប់មកចាក់ទឹកមើមយេនដែលយើងបានកិនរួចនឹងដាក់ចូលរួចហើយច្របល់ចូលគ្នាឲ្យសព្វបន្ទាប់ពីច្របល់ចូលគ្នារួចហើយយើងច្របាច់ម្សៅហ្នឹងរហូតទាល់តែសាច់ម្សៅហ្នឹងចូលគ្នាសព្វល្អនិងលែងស្អិតជាប់ដៃហើយប្រសិនបើរាងជ្រាយគឺអាចបន្ថែមម្សៅបាននិងច្របាច់រហូតទាល់តែម្សៅហ្នឹងក្លាយជាដុំរឹងគឺធ្វើយ៉ាងណាកុំឲ្យតែវាជ្រាយហើយមីនេះបើអ្នកទាំងអស់គ្នាអត់ចង់ដាក់ពងមាន់ក៏បានដែរគឺយើងលាយជាមួយនឹងទឹកមើមយេនហ្នឹងសុទ្ធតែម្ដងហើយដូចដែលខ្ញុំនិយាយតាំងពីដំបូងអញ្ចឹងគឺទឹកមើមយេនរបស់ខ្ញុំហ្នឹងរាងរាវទៅខ្ញុំអត់បានចាក់វាទាំងអស់ហើយនៅពេលដែលលាយម្សៅហើយធ្វើឲ្យម្សៅរបស់ខ្ញុំហ្នឹងពណ៌វាអត់សូវក្រហមបន្ទាប់ពីច្របាច់ម្សៅបានសព្វល្អហើយយើងត្រូវយកថង់មកខ្ចប់វាទុករយៈពេល20នាទីបន្ទាប់ពីទុកម្សៅបាន20នាទីយកម្សៅមកកិនឲ្យសំប៉ែតហើយម្សៅនេះគឺខ្ញុំកាត់ជា2ដោយសារតែកិនទាំងអស់គឺវាធំពេកហើយវិធីនៃការធ្វើមីនេះគឺមានមួយបែបទៀតគឺយើងយកមើមយេនហ្នឹងមកគៀបយកតែទឹកទេរួចហើយយកមកលាយជាមួយនឹងម្សៅដោយយើងដាក់ទឹកមើមយេននោះ 50% នៃម្សៅឧទាហរណ៍ដូចជាយើងប្រើម្សៅចំនួន200ក្រាមយើងត្រូវដាក់ទឹកមើមយេនហ្នឹងចំនួន100ក្រាមហើយបើចង់ដាក់ពងមាន់យើងត្រូវយកពងមាន់ហ្នឹងមកថ្លឹងសរុបជាមួយនឹងទឹកមើមយេនហ្នឹងតែម្ដងហើយចំពោះវិធីដែលខ្ញុំយកមកបង្ហាញនេះគឺដោយសារតែទឹកមើមយេនហ្នឹងវាខាប់ចឹងហើយទើបត្រូវប្រើ 60% នៃចំនួនម្សៅបន្ទាប់ពីកិនម្សៅបានស្ដើងហើយយើងត្រូវលាបម្សៅម៉ត់ហ្នឹងពីលើបន្ទះម្សៅដែលយើងបានកិនរួចហ្នឹងឲ្យច្រើនដើម្បីកុំឲ្យនៅពេលដែលយើងកាត់ម្សៅទៅវាស្អិតជាប់គ្នារួចហើយយើងត្រូវបត់វាជាផ្នត់បន្ទាប់ពីបត់ម្សៅរួចហើយយើងត្រូវយកកាំបិតមកកាត់វាជាសរសៃហើយកាំបិតដែលយកមកកាត់ហ្នឹងត្រូវជាកាំបិតដែលមុតបើមិនចឹងទេនឹងធ្វើឲ្យសរសៃមីហ្នឹងស្អិតជាប់គ្នាមីនេះគឺដូចទៅនឹងមីយើងធម្មតាដែរតែដោយសារតែមើមយេនហ្នឹងគឺវាមានអត្ថប្រយោជន៍ជាច្រើនដល់សុខភាពចឹងហើយជាការល្អប្រសិនបើបងប្អូនបរិភោគវាការបង្ហាញវិធីនៃការធ្វើមីសរសៃក្រហមបានរួចរាល់បើមានកំហុសឆ្គងត្រង់កន្លែងណាសូមអធ្យាស្រ័យហើយប្រសិនបើបងប្អូនចូលចិត្តវីដេអូនេះសូមជួយចុច like និង share វីដេអូនេះទៅកាន់បងប្អូននិងមិត្តភក្តិដទៃទៀតហើយសម្រាប់អ្នកដែលមិនទាន់បានចុច subscribe សូមចុច subscribe និងចុចរូបកណ្ដឹងដើម្បីបានទទួលវីដេអូបន្ទាប់ទៀតសូមអរគុណ